អាញាធរស្រាវជ្រាវបាននិយាយកັບថ្ងៃអังกฤษថាការស្វែងរកវិជាសាស្រ្តដល់ទលុំទលៀងលេខទី2នៅគពងរៀបឈីញហៃទី B បានទទួលជោគជ័យគួរឲ្យកត់សម្គាល់ជាដំណាក់កាលដែលមានសារៈសំខាន់ជាយុទ្ធសាស្ត្រយុអង្វែងໃນក្នុងការស្រាវជ្រាវនិងប្រើប្រាស់ធនធានទឹករបស់ប្រទេសចិន។ដំណ Bản គពងរៀបឈីញហៃទី B និងដំណ Bản ភ្នំខ្ពស់ខ្ពស់ពត់ជុំវិញគឺជាប្រភពដើមនៃទន្លេធំធំជាង10នៅអាស៊ីតាមការប៉ិនស្ម័នដំបងដំណ Bản ទាំងនោះមានកម្ពស់ជាង2500ម៉ែត្ររួម បញ្ជូលគ្នារវាងផ្ទាំងតាកកបង្នឹងទុនលេដែលផ្ទុកទឹកបានជាង9សែនម៉ែត្រគីបនេះបយងតាមការស្រាវជ្រាវនៅដំបន់កំពង់រៀបទី B ក្រោបបណ្ឌិតសភាវិទ្យាសាស្ត្រចិននៅក្នុងបេសកកម្មវិទ្យាសាស្ត្រដល់ទលំទលាយលើកទី2ក្រមការងារបានប្រាក់ឧបករណ៍បច្ចេកវិទ្យាកពស់ទំនើបជាច្រើនដើម្បីបំពេញបេសកកម្មនៅទីនេះឧទាហរណ៍ដូចជាអកាសយានិកត្រូវលើកកំពស់ជាង7000ម៉ែត្រដើម្បីធ្វើការអង្កេតបត្រយាកាសចំហាយទឹកនិងដំណើរការបញ្ជូនការបំពល់ឧធម្មភិក្ខជាចៈបាន យកឧបករណ៍ស្រាវជ្រាវវិទ្យាសាស្ត្រទៅធ្វើការនៅលើផ្ទៃតាកកនៅរយៈកម្ពស់ខ្ពស់បំផុតហើយទូកដែលគ្មានមនុស្សបើកបានវោះចម្រើបឹងក្នុងភូមិសាស្ត្រដែលធ្វើឲ្យប្រសើរឡើងនៅប្រសិទ្ធភាពនៃការស្រាវជ្រាវវិទ្យាសាស្ត្រនេះក្រៅពីនេះក្រមបេសកកម្មវិទ្យាសាស្ត្រកំពុងតែប្រកាន់ភ្ជាប់យកនៅលើបេសកកម្មវិទ្យាទំនើបដើម្បីបង្កើតប្រព័ន្ធត្រួតពិនិត្យនិងប្រព័ន្ធប្រមាណរួមទាំងប្រព័ន្ធសង្កេត3វិមាត្រប្រព័ន្ធត្រួតពិនិត្យនិងប្រព័ន្ធប្រមាណពីក្រុមហានត្រ័យនៅលើផ្ទៃដីបឹងតាកកនិងផ្ទាំងតាកកក៏ដូចជាប្រព័ន្ធត ចប់ប្រហុវិមីតឡាដាសដើម្បីផ្ដល់ការគ្រប់គ្រងផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាសម្រាប់ការកសាងអរិយធម៌អេកូឡូស៊ីជាតិការការពារនិងការកាត់បន្ថយគ្រោះមហន្តរាយនៅក្នុងនំបន់លោកយោឋានតុងប្រធានក្រុមនៃបេសកកម្មវិទ្យាសាស្ត្រដល់ទូលំទូលាយលេខទី2បាននិយាយថាយើងត្រូវបំពេញម្ដងមួយម្ដងមួយដើម្បីធ្វើឲ្យស៊ីជំរឿននឹងការស្រាវជ្រាវវិញឆ្ងាយការអភិវឌ្ឍវេទិកាបច្ចេកវិទ្យាខ្ពស់ការបំរើដំណើរការយុទ្ធសាស្ត្រជាតិនិងប្រឈមនឹងបញ្ហាអេកូឡូស៊ីពិភពលោក ដែលជិះទិសដៅផ្សេងគ្នាសម្រាប់បេសកកម្មវិទ្យាសាស្ត្រឆៀងហៃទី B คณะបេសកកម្មរបស់យើងក៏បានបដោតទៅលើទឹកបរិធានវិជានិងសកម្មភាពមនុស្សក៏ដូចជាការក្លាំមើលលើយន្តការនៃការផ្លាស់ប្តូរបរិធានដើម្បីស្វែងយល់ពីបរិធាននិងចក្ខុវិស័យនៃការផ្ដុកធនធាននៅក្នុងតំបន់